ខេបាទសួស្តីអឺថ្ងៃនេះយើងរៀបចំទៅស្ទូចត្រីបាទថ្ងៃនេះថ្ងៃទី15ខែ4ថ្ងៃត្រូវជាថ្ងៃទី2ថ្ងៃចូលឆ្នាំបាទហើយឥឡូវនេះយើងកំពុងចាំគ្នាដើម្បីស្ទូចត្រីតែយើងអត់ដឹងថាយើងទៅស្ទូចនៅណាទេតែឥឡូវកំពុងចាំគ្នានៅអូត្រេសបាទចុងអូត្រេសកន្លែងស្ពានបាទស្ពានចឹងចាំយើងជួបគ្នានៅលើទូកបាអីមិនដឹងតើហូបមីបងមើលអេប៉ាក់ប៉ាក់ក្នុងខំខំមិនមានអើកុំលោកកុំមានតែណាស់ស្អីស្អីគេឥឡូវថ្ងៃមើលមើលមានតែណាស់មានម្ដងទូចមួយណាស់ឥឡូវតែមែនបាទតែមិនស្អីអាចារ្យនោះហ៎ស្អាតមកវិស្នាមកឡើងល្អហេគេអត់គេតែអស់នៅប្រទេសនោះស្អីគេមកអោចោអីបងអោចោបងបាទអីហ្នឹងតែគាត់បងគេមិនចាញ់បងគេទេគេមកទៀតអូយអាតែនេះអ្នកយកស្ដាយគេបាទអូយអូយតើហើយដល់ដល់វាឡើងកោះនេះដល់ផយយឺមបានមក1ម៉ោងជាបានថៃ3យើតើបិទយើងឡែត1ម៉ោងយ៉ាតើមួយបាត់ទៀតទៅដល់តែប៉ឹងណានៃទីងទីងសត្យាមកដល់តបតូចមកអត់ថាជាប់ថ្មនេះ
ៃលំដាប់ណារីអត់មួយទឹកមែនគាត់បាយបងបាយឆាបាយក្រងហ្នឹងបាយទៅបាយបាយទៅអូខេដល់វិញហើយ